ត្រជាក់ចិត្តរស់ជាតិគំរាមបច្ចុប្បន្ននិងជាប់ចិត្តធ្វើអារម្មណ៍ស្រស់ស្រាយ Power Pro ស្រស់ស្រាយសប្បាយគ្រប់វ័យ